សរុបសេចក្តីមកត្រឹមតែមត្រៃណេតកៃប្រហោះសព្តានេះប្រមុខការវិចិត្រអាមរិកបានលើកឡើងថាសហរដ្ឋអាមេរិកមិនមែនកំពុងព្យាយាមបង្កើតមូលដ្ឋានអាចិនត្រៃនៅក្នុងប្រទេសប៉ាពួរអាស៊ីណូវ៉ាជីនេនុឡៃនេះបតាមការចញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បាននិយាយនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះថាទីក្រុងវ៉ាស៊ីនតោនមិនមែនកំពុងព្យាយាមស្វែងរកក្នុងការបង្កើនមូលដ្ឋានអន្តរជាតិនៅក្នុងប្រទេសប៉ាពัวអាស៊ីណូវេគីនេដែលហៅកាត់ថា PNG នៅក្នុងតំបន់มหาสមុទ្រ Pacific នោះទេ។នេះបាទតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី27ខែកក្កដាឆ្នាំ2023លោករដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងដូចខាងលើខណៈដែលរូបលោកកំពុងបំពេញទស្សនកិច្ច នៅប្រទេសដែនកោះប៉ាស៊ីហ្វិកមួយនេះលោកអូស្ទីនបានជួបជាមួយនឹងនាយរដ្ឋមន្ត្រី PNG គឺលោកឆែមម៉ារ៉ាបេដើម្បីពិភាក្សាអំពីការធ្វើឲ្យដំណែងតំណងកាព្វកិច្ចរវាងប្រទេសទាំងពីរមានភាពស៊ីជម្រៅច្រើនមុតលោកអូស្ទីនបានព្រាប់ក្រុមអ្នកសាព័ត៌មានយ៉ាងដូចនេះថាខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ជាថ្មីថាពួកយើងមិនមែនកំពុងព្យាយាមបង្កាត់នៅមូលដ្ឋានអចិន្ត្រៃយ៍នៅ PNG នោះឡើយលោកប្រមុខកាព្វកិច្ចអាមេរិកបានបន្តថាប្រទេសទាំងពីរកំពុងព្យាយាមពង្រឹងដំណែងតំណង កាពវិធីតមានស្រាប់ហើយអាមេរិកនឹងជួយធ្វើទំនើបកម្មកងកម្លាំងការប៉េ៎ជារបារ PNG ព្រមទាំងបង្កើននូវសមត្ថភាពធ្វើប្រតិបត្តិការរួមគ្នាកាលពីខែឧសភាឆ្នាំនេះសហរដ្ឋអាមេរិកនិង PNG បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការផ្នែកការប៉េ៎ដែលកំណត់ក្របខ័ណ្ឌសម្រាប់ឲ្យសហរដ្ឋអាមេរិកជួយកែលម្អកំពង់ផែនិងអាកាសយានដ្ឋានសម្រាប់គោលដៅប្រោរប្រាសទាំងយោធានិងស៊ីវិលខ្លឹមសារនៅក្នុងកិច្ចព្រមព្រៀងនោះក៏អនុញ្ញាតឲ្យអាមេរិកអាចប្រមូលផ្តុំ កងតោបនឹងបរិការយុធានៅ PNG ផងដែរហើយវាក្របដិនដំដាប់ទៅលើមូលដ្ឋានយុធាជើងទឹកលំប្រូដែលកំពុងស្ថិតនៅក្នុងការអភិវឌ្ឍដោយអូស្ត្រាលីនិងអាមេរិកក៏មិនជាផងដែរថាសហរដ្ឋអាមេរិកក៏ដូចជាក្រុមសម្ព័ន្ធមិត្តរបស់ខ្លួនកំពុងប្រឹងព្យាយាមទុបស្កាត់ក៏អោយក្រុមប្រទេសដានកោះនៅដំបន់ Pacific នាំគ្នាទៅបង្កើតចំណងកិច្ចតម្ងន់ផ្នែកសន្តិសុខជាមួយចិនដែលកំពុងតែការឡើងឥទ្ធិពលនៅអនុ Pacific និងបន្តពីទីក្រុងប៉េកាំងបានចុះកិច្ចព្រមព្រៀងសន្តិសុខមួយជាមួយ បានប្រតិទស្សន៍ឡាមុនកັບឆ្នាំមុនបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ